ខណ្ឌច្បាប់អំពើបើកវេទិកាផ្សព្វផ្សាយនិងពីគ្រោះយោបល់ជាមួយប្រជាប្រដ្ឋចំនួន3សង្កាត់ក្នុងមូលដ្ឋាន រាជធានីភ្នំពេញសាលាខណ្ឌច្បាប់អំពើនាព្រឹកថ្ងៃទី23តុលាឆ្នាំ2023បានបើកវេទិកាផ្សព្វផ្សាយនិងពីគ្រោះយោបល់លើកទី2អាណត្តិទី2ជាមួយប្រជាប្រដ្ឋក្នុងសង្កាត់ចំនួន3ក្នុងនោះមានសង្កាត់វាស្បូវសង្កាត់ព្រៃឯងនិងសង្កាត់កបាកោះដែលមានការអញ្ជើញចូលរួមពីលោកអៀងសុផាន់អភិបាលនៃគណៈអភិបាលខណ្ឌច្បាប់អំពើលោកអ៊ុំម៉ារ៉េតប្រធានក្រុមប្រឹក្សាខណ្ឌព្រមទាំងមន្ត្រីក្រយាល័យចំណុះជំនាញមន្ត្រីសាលាខណ
ពីបញ្ហាប្រឈមមួយចំនួនធំដែលពាក់ព័ន្ធទៅនឹងបញ្ហាសន្តិសុខសុវត្ថិភាពផ្ទាល់ខ្លួន ปัญหาอภิวัฒน์มูลฐานปัญหาสถาปนาផ្លូវប្រព័ន្ធលូសិភើស្នាក់នៅល្បែងកន្ទុយលេខនិងបញ្ហាមួយចំនួនទៀតដោយចោទជាសំណួរផ្ទាល់មកទៅកាន់គណៈអភិបាលខណ្ឌដែលសំណួរផ្ទាល់មកមាន 11 សំណួរនិងកៅសិបប្រាំពីរសំណួរផ្សេងទៀតជាការសរសេរលិខិតកោះសន្តិភាពសម្រាប់គ្រប់ស្រទាប់វណ្ណៈ